បាទវិលមកជួបគ្នាសាជាថ្មីម្ដងទៀតហើយថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញអំពីជីវប្រវត្តិរបស់អ្នកនិពន្ធនូកនក្នុងឆ្នាំ1874ដល់ឆ្នាំ1947មកធ្វើការបង្ហាញលោកនូកនកើតនៅឆ្នាំ1874នៅអង្គតាសោមស្រុកត្រាមកក់ខេត្តតាកែវមេដាឈ្មោះនូបិតាឈ្មោះអុកអាយុ9ឆ្នាំបានទៅរៀននៅវត្តត្នោតរយៈពេល4ឆ្នាំបន្ទាប់មកបានបួសជាសាមណេរក្នុងព្រះជន្មាយុ14វស្សាអាយុ17ឆ្នាំលោកបានចូលធ្វើជាស្មៀនចៅហ្វាយខេត្តត្រាំងនៅវៀតណាមខាងត្បូងសព្វថ្ងៃឆ្នាំ1891ចូលធ្វើការក្នុងក្រុមអាលែកក្នុងវាំងបាន4ឆ្នាំឆ្នាំ1902ប្រឡងជាប់លេខ1ផ្នែកអក្សរសាស្ត្ររាជការបារាំងចាត់បន្តវិជ្ជាខាងច្បាប់នៅក្រុងប៉ារីសលុះត្រឡប់មកវិញបានធ្វើជាចៅហ្វាយខេត្តកំពង់សៀមនៅថ្ងៃទី16ខែមិថុនាឆ្នាំ1909លោកធ្វើជាចៅហ្វាយខេត្តពញាលឺលុះដល់ឆ្នាំ1909ខែ11ថ្ងៃទី11លោកធ្វើជាចៅហ្វាយខេត្តស្ទឹងត្រែងនៅឆ្នាំ1945លោកបានជាប់ឆ្នោតជាអ្នកតំណាងរាស្ត្រនៅមណ្ឌលកោះសូទិនហើយបានទទួលអនិច្ចកម្មនៅឆ្នាំ1947ទន្ទឹមនឹងនោះដែរលោកបានបន្សល់ទុកនូវស្នាដៃមួយចំនួនដូចជារឿងទាវឯកតែងឡើងជាពាក្យកាព្យឆ្នាំ1923ជាប់ចំណាត់ថ្នាក់លេខ1ខាងអក្សរសាស្ត្ររឿងសាមកុកប្រែពីចិនក្នុងឆ្នាំ1933រឿងអេណាវតែងឡើងជាកំណាព្យរឿងតុងឈិនប្រឡំលោកពាក្យរាយក្នុងឆ្នាំ1947និងរឿងមួយទៀតគឺរឿងពំពានិព្វានបាទចំពោះជីវប្រវត្តិរបស់លោកនូកននៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា